Nếuស្រឡាញ់លុយ មានអ្នកណាមិនស្រឡាញ់ខ្លះលុយគឺជារឿងដែលគួរឲ្យទុកចិត្តជាងមនុស្ស Nếuស្រឡាញ់លុយ មានអ្នកណាមិនស្រឡាញ់ខ្លះលុយគឺជារឿងដែលគួរឲ្យទុកចិត្តជាងមនុស្ស Nếuស្រឡាញ់លុយ មានអ្នកណាមិនស្រឡាញ់ខ្លះលុយគឺជារឿងដែលគួរឲ្យទុកចិត្តជាងមនុស្ស Nếuស្រឡាញ់លុយ មានអ្នកណាមិនស្រឡាញ់ខ្លះលុយគឺជារឿងដែលគួរឲ្យទុកចិត្តជាងមនុស្ស Nếuស្រឡាញ់លុយ